យករឿងជួយបានឥតគិតថ្លៃបាទរីរីទស្សនៈដូចតទៅសុំជិញបងប្អូនមកជុំគ្នាអស់មកបងអូលឺហើយបងចេញទៅថ្ងៃនេះយើងថាកាក់ទៀតដេញទៀតនឹងលឺហើយតោះចេញទៅចេញទៅចេញចេញម៉ែខ្ញុំមិនខ្លាចតែឆ្លងទេនេះឲ្យចេញពីភូមិនេះបើនៅភូមិនឹងទៀតពួកយើងគ្មានសកាយសោះទេទៅហើយទៅឲ្យចេញអើយឲ្យចេញពីភូមិនឹងណាមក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 ឲ្យមកមកខ្ញុំខ្លាចតែឆ្លងឯងមែនតាគ្រឿនអូយឲ្យចង់ហាប់ឥឡូវវិញអាប្រកាច់ម៉ែពុកខ្ញុំទៅណាអស់ហើយបងបងតាក់ស៊ីអើយខ្ញុំសុំបងបងចេញពីភូមិនឹងទៅខ្ញុំមិនស្អប់ខ្ពើមបងឯងទេប៉ិនបងឯងចេញពីក្នុងភូមិនឹងទៅតែបងឯងនៅខ្លាចឆ្លងជំងឺនឹងមកពួកខ្ញុំនេះងាយបងអស់គ្នានេះបងអស់គ្នាបងអាណិតអើយខ្ញុំផងបដិញខ្ញុំចេញពីអ្នកខ្ញុំទៅនៅឯណាទៅទៅនៅព្រៃទៅហីខ្ញុំខ្លាចឆ្លងមកខ្ញុំយឺរំបើយើងចង់នៅកុំឲ្យឆ្លងគេស្រួលណាស់យើងរៀបអត់ជីកកុំទៅជិតពេកកុំទៅជិតពេកយើងជីកដី4ម៉ែត្រ2ម៉ែត្រ4ជ្រុងមកហើយយើងធ្វើកម្របទៅហើយយើងចូលប្រាប់ដៃពុនមកខ្ញុំក្របឲ្យសុកណែខ្ញុំអត់ស្អប់ខ្ពើបបងឯងទេប៉ុន្តែជំងឺនឹងខ្ញុំខ្លាចឆ្លងដល់ពួកខ្ញុំអត់ក្រោញសិតកវត់សិតដំងអញ្ចឹងអេអានេះចូលកាន់កម្លាចោលណាអាឥឡូវខ្ញុំអរគុណអ្នកទាំងអស់គ្នាហីមកអរគុណឲ្យខ្ញុំបងព្រោះខ្ញុំមានជំងឺចម្លែកជាប់ខ្លួនអំឲ្យពេឆ្លងដល់បងប្អូនបាទខ្ញុំពីរអ្នកដីប្រពន្ធសុកចិត្តភៀសខ្លួនចេញចោះចេញទៅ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 បើសិនថាឯងបងឯងស្រឡាញ់អ្នកភូមិនេះបងឯងសុំទៅនៅឲ្យឆ្ងាយទៅបងព្រោះអីបងឯងមិនដឹងកើតជំងឺអីជំងឺចម្លែកយើងអត់ដែលឃើញទេជំងឺនេះចម្លែកណាភូមិមានតែមួយហ្នឹងគាត់អូអញនៅក្នុងស្រុកនឹងទៀតពួកខ្ញុំបបាក់ទួញនៅណាបាទដើម្បីបាត់នេះនិយាយដល់អត់និយាយសុខសមត្ថភាពរបស់បងប្អូនខ្ញុំទៅចិត្តបានតិចចិត្តងាប់ហើយនិយាយខុសទៀតខ្ញុំសុខចិត្តភៀសខ្លួនចេញដើម្បីឲ្យបងប្អូនទៅមកចាំទៅចាំទៅចាំទៅចឹងខ្ញុំលាហើយចាំទៅខ្ញុំមិនឲ្យឆ្លងដល់ពួកខ្ញុំទេហើយបើសិនស្លាប់មកជាកំឡងខ្ញុំហ៎ជួយមើលផ្ទះខ្ញុំផងបងអូយអត់ទៅចិត្តទេអត់ទៅចិត្តទេផ្ទះខ្ញុំទៅចិត្តផ្ទះហ្នឹងទេគេខ្លាចឆ្លងស្រួលគេដុតចោលហើយហ្នឹងហើយញ៉ាំនំមកពូចទៅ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 ចេញទៅទៅញ៉ាំនំទៅទៅទៅខ្ញុំលីហើយណាមើលតែនៅព្រៃនោះអូយណ៎ណ៎ណ៎ព្រៃជ្រៅទៅនៅព្រៃនោះបាទបងប្អូននៅឲ្យបានសុខចុះមើលតែនៅចិត្តដល់ពូចទៅទៅមុខឆ្លងបងប្អូននៅមុខឡើយតាទៅទៅចាំវិញតោះតោះពួកយើងតើតំអាញ់មិននៅស្រុំនឹងអត់របស់បាច់បាន់ទេណាបាក់បងឯងចិត្តដាញ់អូនិយាយច្រើនទៅអត់ចប់មកទៀតបាក់បីឲ្យបងប្អូនបានសុខខ្ញុំសុខចិត្តលាបាទចុះនឹងហើយខ្ញុំសុំទោសហ่าសុខសบายតែពិតខ្ញុំមិនស្អប់ខ្ពើបទេខ្ញុំខ្លាចឆ្លងអីប៉ាខ្លាចឆ្លងងាប់ទេនោះខ្ញុំធ្វើមិនបើខ្ញុំប្តីប្រពន្ធគ្នាទេតែឆ្លងឯប្រពន្ធខ្ញុំលាហើយបងឆ្លងហើយជឿទេទេអញហ៊ានមើលអើយអញនិយាយត្រង់អញនិយាយត្រង់អញឆ្ងាយឡើងស្គមហ្នឹងណាអញនិយាយត្រង់អញឆ្ងាយស្អីគេកន្លែងហ្នឹងគាត់ធំអញទៅអូយខ្ញុំទៅផ្ទះហើយខ្ញុំអញទៅហើយអើយយ៉ាតែបើជួយកុំតាមរឿងឯងឆ្លងគាត់គាត់តាមផ្លូវហ្នឹងគ្រឿនអពុយយ៉ាហេមើលអញនេះឈ្មោះអីគេឡើងអញនេះឈួតចាហើយកុំតាមផ្លូវហ្នឹងផ្លូវឯដើមមិញចុះតាមនេះមកនេះអូយអាយចេះសំណាងអត់មានកើតអីកើតអីហួយដេញចេញពីភូមិមកបងអើយអូយភ័យណានេះបើប៉ះគ្រួសារយើងវិញមិនទៅកូនខ្ញុំពិបាកចិត្តជាងម្ល៉េះទៀតប៉ុន្ត
ែឥឡូវបងតាក់ស៊ីចេញពីភូមិបាត់ហើយអូយអើវាអើវាអើវាអើយឆ្លងដល់ខ្ញុំវិញជួយគិតចាស់ណាគ្នាអញណាខ្ញុំមកខ្លាចឡងញ័រខ្លួនខ្ញុំខ្លាចឆ្លងណាអើយហ៎បងតាក់ស៊ីគេដេញចេញពីភូមិបាត់ហើយពុកអើយម៉េចកូនម៉េចគាត់កាត់ជំងឺស្អីពេញខ្លួនឡើងឡើងម៉ែវាស្អីគេខ្ញុំកូនអាចដឹងកើតអីទេអើយអូយលោកអើយលោកអូគេកំពុងដេញចេញពីភូមិបាត់លោកអើយគប់គប់គប់អូនឯងមកតលែអៅតលែអៅដៃវែងមកអូចិត្តទេអូចិត្តអើយអត់ដឹងពីដឹងកើតស្អីទេពួកឯងដឹងទេសាជំងឺអញ្ចឹងអញ្ចឹងបានបងតាស៊ីគេដេញចេញពីភូមិមកឡើយពួកឯងខ្ញុំម៉ែវាខ្ញុំខ្ញុំភ័យហើយលោកគេអូយឯងតលែខ្លួនសិនឯងពាក់អៅដៃវែងទៅតលែខ្លួនមកមកសិនទៅទៅសិនទៅពួកឯងណាអូយអូយម៉ែវាឯងតាដល់ស្អីអេយ៉ាអញមួយថ្ងៃមួយថ្ងៃខ្ញុំរឿងជំងឺហ្នឹងខ្ញុំទៅសពយកមិញថាគ្រួសារហ្នឹងមានបណ្ណាគេមួយមានកាត់ជើងដែរមិនបាច់ពួនខ្ញុំទេអូគ្មានទេបងតាក់ស៊ីគេចេញដាញ់ហើយអរេមានមានសួរមួយជាមួយខ្ញុំអត់មានទេជួយអើយខ្ញុំសុំអរេហើយខ្ញុំសុំឆែកអត់ថាទេខ្ញុំអត់ទុកចិត្តទេខ្ញុំអត់មានអីអរេនោះនោះតាលាវតាលាវពួនរហូតខ្ញុំគាត់គ្មានអីទេគាត់ល្ងាគាត់មកអីតយដាក់ខ្ញុំពេកអរេអរេអរេឥឡូវចេះទៅអូនអើចេះមើបងលាវខ្ញុំចៃកម៉ាផ្លាស់តិចមើចៃឯនេះកម៉ាឯងគាត់ល្ងាអូយកម៉ាស្រីខ្ញុំមកប៉ះទេគាត់ល្ងាអត់ទេខ្ញុំចៃកម៉ាគាត់ប៉ះអ៊ំអ៊ំបើសិនមានកាត់ជំងឺជាងមែនអ៊ំកុំលាក់បំបាំងអ៊ំកម៉ាទៅចាំឲ្យឆ្លងគេឆ្លងឯពេញភូមិអ៊ំអត់មានទេហេចៃគេអូយមែនអើយអ៊ំឯងឃើញឯងគាត់ឆ្លងគាត់កើតជំងឺហ្នឹងឯងបាក់អ៊ំឯងចាំមើលមិនឆ្លងទេកូនឯងគេដេញយើងបើអ៊ំឯងទុកចង់ឆ្លងគេឆ្លងតែមែនមែនដូចជាអូនគ្នាដូចគ្នានេះអាលបអាលបសសដូចគេគេនេះចង់តើចង់តើបាត់អញដាក់បកៃត្រេះអត់ចូលមលងសោះអានឹងគេហៅជំងឺបងប្អូនគេហៅជំងឺកូនកាក់អត់មានតាក់តងអីខ្ញុំទេខ្ញុំគាត់ឆ្ងល់ជំងឺអីនេះបើតាមខ្ញុំដឹងគេហៅថាជំងឺធិនមិនឥឡូវចេញពីភូមិទៅខ្ញុំសុំវកបោឆ្លងដល់ពួកខ្ញុំខ្ញុំសុំវទៅចេញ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 ទៅទៅអាតែចេញឲ្យរួចចាំបាច់ធ្វើអញ្ចឹងហ៎ចឹងមិនយើងសម្រេចទៅអីកូនឯងទៅអីអឯងទៅទៅគេដឹងយើងចេញទៅកុំកើតទេយើងមិនទៅចេញទៅជំងឺចេញទៅអានេះឲ្យចោះបងប្អូនបាត់ឲ្យខ្ញុំចេញខ្ញុំចេញបាច់ចាំមានកវិតមានបថៅណាទេខ្ញុំមិនដេញទេសុំអញ្ជើញបងខ្ញុំសុំបងឲ្យចេញទេដេញគេដេញចេញប៉ុណ្ណឹងឲ្យធំទេយើងតាំងពីបងឯងកើតរោគនឹងមកខ្ញុំផឹកតែ2កៅស្វឹង2កៅស្វឹងឯងបាច់កំសត់អីគេក៏ធំនឹងមិនគេក៏ធំនឹងអីធំទេអានេះចង់ទៅណាក៏ទៅចង់ទៅណាក៏ទៅទៅអត់ឡាយអានេះគាត់គាត់ឆ្លងជំងឺចឹងគាត់នៅស្រុកយើងទៀតតោះគីឡូមិនគីឡូទៅតាមើលគីឡូមិនមិននេះគីឡូមិនយករបស់ចាស់មើលទៀតអត់តបាត់ដេកទេណានៅរហូតអត់តបាត់ដេកទេណានៅហ្មងថ្ងៃនេះសង្ស័យគ្នាខ្ញុំនឹងក៏មានណាមានរោគដែរសង្ស័យគ្នាឯងអញអត់ទេណាពាក់មីឥឡូវចេះអុយអេអត់ទុកចិត្តគ្នាអញកាលាខែតើមកដេកម្ដងផងតែតាមពួកហ្នឹងរហូតអុយហើយជួយឯណាប្រើឯនៅផ្ទះដែរណាប្រើឯងមកចៃបងខ្ញុំសុំបងប្អូនអស់គ្នាយើងសង្ស័យតែខ្ញុំមួយនេះអញឃើញច្បាស់ហើយឃើញស្អីគេនាំវ៉ាប្រកាសគឺកាដុកហ្នឹងហើយហីអីមកខ្លួនវាឡើងប៉ោងអត់ទេគួយចឹងឥឡូវចេះស្រីអាឡាស្ដាប់ហ្នឹងឯងប៉ោងដែរណាណាស្ដាប់ហ្នឹងសិនអញសង្ស័យណាស់ពួកយើងគ្រប់គ្នានេះអញសង្ស័យអាពាក់មីខ្លាំងជាងគេហេអញអត់អីទេហើយព្រឿនបងកោកណាអរេឥឡូវដល់គ្រប់ឃើញនាំផាអញទៅដៃមួយបងតាក់ស៊ីហេមកទៅជាមួយនឹងបងតាក់ស៊ីបិអូក្រូចគេខ្លាចគាត់ចោលថាគាត់កាត់រត់នោះក៏កាន់ក្បត់តាមរត់ជុំឥឡូវចេះកុំឲ្យយូកាសុំឆែកទាំងអស់គ្នាដោយស្មោះត្រង់ឥឡូវឆែកដល់ឆែកមុនហេឯមុនឯមុនហេកុំទន់ដល់ខាងនេះមុនមកហេខ្ញុំទីស្អីខ្ញុំដល់ក្រោយគេអើដល់ហូតមកហេឥឡូវចេះអត់ទេអត់ទេកុំធ្វើជើងទុយចាំគ្នាស្រីគ្នាដល់អាវសាត់ខោបានហើយអត់ទេពួកឯងប្រាប់ឯងដល់មុនឥឡូវឆែកហេបងកកមកចាំដល់លឿនលឿនអានឹងមុខស្រីឲ្យគេឆែកចាំឲ្យឆែកអត់ទេមួយខែស្រុយទៅ7ដងបាទដោះដោះដោះមួយមកដោះដោះសូមដោះដោះដោះមុនគេអត់ទុកចិត្តអ្នកភូមិឯងអេដោះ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 មួយដោះមកបើសិនជាបងឯងល្អមែនបងឯងដោះបើយើងល្អមែនយើងដោះមកស្រែលឿនដោះមក
ដាក់អញខ្ញុំជួយស្រាក់ខោកុំមត់កុំមត់ឲ្យលឿនឡើងទៅអាយុមិនអានឹងមានមែនលមលមអូយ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 ប្លាក់ដៃដល់ឲ្យមកឲ្យលឿនទៅឲ្យទៅហែរទៅវិញចាំមកចាំបន្ទងបងកោអានឹងហើយអានឹងហើយអានឹងនឹងចេញពីភូមិទៀតហើយអានឹងមកថោកធៀបអូយយូរយូរឲ្យទុកចិត្តគ្នាឯងហីទុកចិត្តតារបស់នៅក្នុងខ្លួនហើយខំកាន់របងវាបញ្ញាខ្លងរត់ឲ្យមុនឯងទៅស៊ីបាយចាក់ឯងនោះអញមិនដឹងណាទៅដល់ខ្លួនឯងមកហេស៊ីបាយទេឯងហៅទៅទេខ្ញុំដល់កន្លះម៉ោងហ្មងឯងរត់ឯងដើរដើរដើរដែរមកហេម្ដងមួយម្ដងមួយឯងរត់ស្រូទៅស្រូមកតើកើតមែនបត់កឲ្យអញថាឲ្យពាក់អាវយឺតអត់ជឿអញទេអូយវាជាប់ទៀតមានឯងរូបតុកតាទេដល់ដល់ដល់ក្រុងឯងដល់អស់អូអញដល់កាត់ទេឯងមិនជិះលាអូទេអរេដល់ដល់មកដល់ចេញខិចចាបាអស់អឺមើលតែមើលទៅមើលឃើញឯងសោះស្ងាញ់ហេមើលលត់អស់លើកអាវឡើងអស់អរេលើកដល់ចេញមកដល់ចេញមកអើមើលវាសិនមើលមើលផលិតមើលអាយុផលិតមើលមកក្រៃមកក្រៃផលិតជុំផលិតជុំអូអត់អីខោស្រាតខោស្រាតខោស្រាតខោប៉ិនអត់អីអស់មិនដឹងថាមានជំងឺនឹងអត់អឺស្រាតស្រាតអីខ្ញុំហ៊ានមើលអត់ស្រាតខោស្រាតខោលើកឡើងអត់លើអូនឯងនោះមានពួនវើយមើលសិនអឺអើអើផតផតមកផតមកអូជើងវាអូជើងវាអូយនឹងអីខ្ញុំអឺតែជើងកាត់អីទេនឹងចាប់ឲ្យគប់អរេលើឡើងឲ្យស៊ីមកអស់វិញលើឡើងអត់មានកាត់អីទេមកអេអរេស្រាប់ផតស្រាប់ផតខ្ញុំស្រាប់ផតជើងនឹងហុំអីខ្ញុំរុំខ្ញុំខ្ញុំបបៅជើងទៅអីបបៅជើងតែបបៅជើងហ្នឹងឯងកើតលើហើយធ្វើញាត់ឲ្យញាត់ជើងទីមើលឯងអេដោះដោះផុតដោះជើងផុតអើគ្មានតែកិច្ចជួយលោកអីខ្លាចជាងសើបួសើបួកំលែងសើចស្រូបួខ្ទេចលំអងពេញនឹងលហើយនេះអូអត់វាមែនអត់មែនគេគេខំហេចានីឆ្កែខំខាងនេះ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 លងមើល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 ទៅស្រួលហើយខាងនេះស្អីអាអត់តាមានអត់មានអត់មានគ្រឿងហើយអាវាអត់មានមួយណាណាំបាណាំបាស្រាប់មិនមកខ្ញុំវិញអេស្រាប់តាមដងចាប់សារអូយបងឯងប្រាប់ប្រាប់ទាំងអស់មិនស្រាក់មិនទៅទុកខ្ញុំស្រីស្រាក់កើអីស្រីក៏មានរោគដែរអីមានរោគដល់មកឡាឡាអាក្រាន់មកអាក្រាន់អីដល់ខ្ញុំទៅស្អីបងអាក្រាន់ដល់ខ្ញុំទៅស្អីគាត់បងខ្ញុំទៅអរេវ៉ៃឯងជួយស្លៀកខោអញមិនឆាប់វ៉ៃអាក្រាន់ដល់ឃើញជាសញ្ញោមក2ដងហើយតាគាត់មិនកើតខ្ញុំក៏មិនកើតដែរដល់ភ្លាមហើយដល់ដល់មកអូខ្ញុំមិនកើតទេឯងអត់កើតទេមែនកើតដល់មកអត់កើតទេដល់អូយដល់ខ្ញុំទៅស្អីទេដល់មើលវាឲ្យលើឡើងមើលមើលវិអឺអឺអូមើលបែបបែបហ្នឹងឡើងក្រោមអឺចាញ់វិញចាញ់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 ភូមិចាញ់ភូមិចាញ់ទៅចាញ់ទៅភូមិខ្ញុំជម្រាបសួរបងប្អូនឯងមានហីហីទៅឈរក្បែរហ្នឹងងាប់ឡើយហើយមានរឿងអីហ្នឹងអីមើលអ្នកគ្រូប៉ែនងឿចាំចាចាឲ្យតែរឿងប៉ែនរាប់ខែមកវែកដល់ធ្វើម្ដងមិនមិនឃើញរោគអីគេគាត់កើតអីគេដេញចេញពេតហើយពេតបងឥឡូវគេគេគេទុកអញនិយាយមកកាងារនេះពេតហើយខ្ញុំធ្លាក់សក់ហើយមិនមិនបងមិនមិនបងប្រាប់ខ្ញុំមើលមិនបងអ្នកគ្រូពេតជំងឺនឹងផ្លែកដែរឥឡូវពួកខ្ញុំដេញចេញពីភូមិអស់ពីរនាក់ហើយចាឥឡូវសល់អានេះមួយទៀតកើតមួយទៀតពួករត់ដេញចេញឥឡូវចែកបងប្អូនកំអាលភ័យកំអាលព្រួយកំអាលឈុលឈែលខ្ញុំខ្ញុំមានវិធីហើយខ្ញុំបើសោតឲ្យដឹងថាគាត់កើតជំងឺអីអញ្ចឹងបងប្អូនចាំមើលបើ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 កុំដេញខ្ញុំណាពេតអត់ទេឥឡូវអូនឯងម្នាក់អូនឯងម្នាក់ថាម៉េចមកអញកាប់ងាប់ទាំងពេតចាំមើលឥឡូវចាំមើលទាំងអស់គ្នាពេតទប់ស្មាតដៃឡើងពេតជួយស្លៀកខោតិចមើលអើយបងបងរវល់ណាស់ហើយនឹងក៏ផ្លាច់ដល់ទៀតដល់មកអប់រំហើយឥឡូវបងប្អូនទាំងអស់គ្នាចាំមើលខ្ញុំធ្វើប័ណ្ណពិសោធន៍ជាមួយគាត់បាទអូនអូនបែរមុខអូនបែរមុខធ្វើប័ណ្ណពិសោធន៍នឹងត្រូវការភ្លេងណាបាទពេតឲ្យខ្ញុំបែរមុខកុំត្រាត់ខោខ្ញុំមើលអត់ស្មាតឈប់ប៉ុណ្ណឹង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 ស្ងៀមណាអេឈប់បែរមកចេះឈប់បែរមកចេះបាច់ចាត់បាច់នឹងណានេះអូនឯងអ្នកគ្រូពេទ្យនឹងអត់យល់មែនប៉ុណ្ណឹងអូចាពេទ្យពេទ្យកុំស្រាត់ខ្ញុំទៅពេទ្យខ្ញុំធ្វើបវលតែមួយមុខណានេះកុំទៅមុខឯងជូសក់អស់ទៀតលើឯងបងបងប្អូនចាំចាំមួយពេទ្យកុំស្រាត់អូនណាបបបបបបបានអូនបបបបានដឹងបងប៉ះឯងអត់ដឹងសោះអូនឈឺឯងអត់ឈឺទេលមាស់ទេលមាស់ក៏អត់ដែរចាឥឡូវទៅຫາប្រកាសដែរបងប្អូនអញ្ចឹងលទ្ធផលបានចេញមកហើយខ្ញុំឈឺអីពេទ្យគាត់បានកើតជំងឺហង្សិនហេជំងឺបរទេសទៀតនិយាយឲ្យខ្លីឆាប់យល់ភ្លុងអូយអូអានឹងខ្មែរខ្មែរសុទ្ធបងប្អូនបងប្អូនបងប្អូនកុំអាលភ័យកុំអាលភ័យជាដែរពេទ្យជំងឺហ្នឹងជាបាល់ជា
អូចាឲ្យរោគសញ្ញាដំបងមានកន្ទួលនៅលើស្បែកឲ្យអត់លមាស់អត់ឈឺទេស្រៀងស្រែងឲ្យនឹងទៅជុះមាត់ដែរចាំព្យាបាលជីហ៎ព្យាបាលជីជាបាន100ចាជា100%ហ្មងហើយទៅព្យាបាលនៅណាទៅអូចាជម្រាបដល់បងប្អូនបើសិនជាមានជំងឺហ្នឹងគឺយើងអាចទៅមណ្ឌលសុខភាពចាបើកថ្នាំឬក៏ទៅមណ្ឌលសុខភាពនៅគៀនក្លៀកក៏បានដែរហើយអស់ប្រហែលទៅអត់អស់លុយសូម្បីតែ1រៀលបាទអូចុះជំងឺវាជំងឺស្រាលហ្នឹងលេបថ្នាំមិនទៅជំងឺស្រាលអញ្ចឹងគឺលេបថ្នាំដូចថាចាប់ពី6ខែចុះចុះបើជំងឺធ្ងន់បើសិនជាធ្ងន់គឺ6ខែឡើងហើយអត់មានអស់លុយបងប្អូនគាត់ថាគឺយើងអាចលេបបានបើដូចទេឥឡូវចេះទៅជួយពីរផោនោះខ្ញុំចាប់ដើមគេកប់ទាំងរស់នោះអូតោះថ្ងៃតោះតាមបងប្អូនគាត់ចឹងហ្នឹងបាទគឺប្រាប់តែប្រាប់បងប្អូនថាជំងឺខ្លងជំងឺហង្សហ្នឹងអាចជាបាល់បានជា 100% អត់អស់លុយទេបាទចាតែមានឆ្លងដែរបាទចាបាទបាទអស់បាត់លេង